ខ្ញុំមកបងមកប៉ះខ្ញុំមកក្រាស់ហើយគេគាត់ថាអញ្ចឹងឃើញឆ្នាំអញ្ចឹងគេអត់យកទេដល់ឃើញឆ្នាំអញ្ចឹងតែខ្ញុំកំពុងថាគាត់ហ្នឹងហើយខ្ញុំប្តីវាមកដល់លេប